អនុស្សាវរីយ៍ដ៏ល្អប្រវត្តិសាស្ត្រមួយដ៏ល្អដែលយុវជនកម្ពុជាយើងនឹងបញ្ចេញស្នាដៃទៅលើទីលានបាល់ទាត់ទៀតហើយអុយ19យើងសូមចំណាំឲ្យហើយតោះឥឡូវយើងទស្សនានៅសមាជិកភាព11អ្នកដំបូងរបស់ក្រុមបាល់ទាត់កម្ពុជាបាទមានលេខ1គឺថាច័ន្ទរទ្ធីអ្នកចាំទីរីលៀបផេងសឿតណាវ៉ាសៅវីអ្វីដល់ឡើយទេកណាដែលម៉ាឡេស៊ីគឺកីឡាករបំរុងដល់ឡើយទេកណាដែលម៉ាឡេស៊ីគឺមានមូហាម៉ាត់ហ្វាឌីលកាប៊ីតានក្រុមនឹងទីបានត្រឹមតែជើងអាចរងបាទឆ្នាំគីស្ថានគឺគាត់មិនចាំទេអត់ឡើងទេតែតាគីស្ថានគឺគាត់ឡើងនៅក្នុងពូស៊ីដែលលោកនៅឋានបានជំរាបមិញចេះល្អត្រង់ថាចេះតាជីគីស្ថាននៅជាមួយនឹងលីបង់បាទអញ្ចឹងតាជីគីស្ថានលេខ1ក្នុងពូតឡើងទៅដរិចអញ្ចឹងលីបង់លេខ2ក្នុងពូតក៏ឡើងបានឡើងទៅដែរស្ដាំបំផ្លោងមកខាងមុខតែអ្វីដែលយើងគាត់សម្គាល់គឺសៀមចន្ទធាបាទលេខឈុតធំផងក៏លេខអុយផងក្នុងនាមជាកាប៉ាតែនក្រុមការស្ទុតដំបូងរបស់ម៉ាឡេស៊ីគឺត្រូវបានជួយដោយអ្នកចាំនេះបានវិញបញ្ជូនមកស្លាប់ខាងស្ដាំស្លាប់ខាងស្ដាំទទួលបាល់បានល្អហើយឥឡូវនេះបណ្ដាចូលក្នុងប្រអប់ទីរបស់កម្ពុជាទាញទាញទាញហើយក៏ឃ្លៀបណ្ដាច្រឡប់ទៅវិញមិនទៅដល់ឆ្ងាយទេសុតឆ្វេងក៏គ្រប់ប្លុកឆ្វេងមួយទៀតក៏គ្រប់ប្លុកដោយអ្នកចាំទី2ដងទួនទួនទៅជើងខ្សែការពារមួយរូបរបស់ម៉ាឡេស៊ីវេកបកលឿនលឿនពីខាងម៉ាឡេស៊ីចុចទៅឲ្យស្លាប់ខាងឆ្វេងរត់តាន់អត់រត់តាន់បាត់ទាញមកខាងឆ្វេងស្លាំតិចអូផត់មួយទៀតអូផត់មួយទៀតសុតតែចុងជើងអ្នកចាំទីថៃចាន់ទធីជួយសង្គ្រោះបានជាមួយមួយរូបនឹងកីឡាករលេខ17មួយរូបបាទសាវីឬក៏អាឆ្មាលសុតអូអូសុតល្អមែនតើបាទសាវីបាទដាប់ប៉ារីសាវីបាទអូសុតមិនចូលលើកសុតមិនចូលសុតពីចង្ងាយមិនចូលបាទមកចូលបាល់ហ្វ្រីគីកនេះវិញបាទបាល់មិញក្រុមបាល់ទាត់ម៉ាឡេស៊ីក៏សុតឆ្លាតបាទហ្នឹងបាទឥឡូវមកទស្សនាបាល់ហ្វ្រីគីករបស់អាឆ្មាសុតមកជើងស្ដាំអូបាទស៊ីគ្រីបាទតាក់មកឲ្យ16នៅខាងឆ្វេងតលាយមែនតែនបាទអ៊ូម៉ាអ៊ូម៉ាកឹប1អ៊ូម៉ាអ៊ូម៉ាអ៊ូម៉ាបញ្ជូនតែមួយទៀតអូចូលបាត់ទៅហើយបាទ2-0វ៉ាក់រូលវ៉ាក់វ៉ាក់រូលអ៊ីមែនមកឈ្មោះគាត់តែគាត់អានលើអាគាត់គឺវ៉ាក់រូលវ៉ាក់រូលបាទចាយមកក្រោយឲ្យអាឆ្មាអាឆ្មាបតមកអល្អមែនតើផ្ទះតាំងមកដល់ចោលបាល់ឱកាសរបស់ម៉ាឡេស៊ីទៀតហើយចូលសុតដោយកីឡាករមូហាម៉ាត់អារិនអាហ្វិកអាស្វិនបាទគួរគាត់វែងមែនតើនេះគឺជាក្របបាល់ទី3របស់ម៉ាឡេស៊ីហើយបាទសុតម្នាក់មកក្របម្នាក់មកក្របម៉ាឡេស៊ីស្រូបាល់បានល្អស្លាប់ស្លាប់កំពុងតែរត់ហែកទៅហើយជាមកបានល្អណាស់ពីខាងស្ដាំទៅឥឡូវនេះអាសាំកាត់ទៅកដាលជួយបានដល់អ្នកចាំទីលូកជើងដើម្បីធាក់ទៅបាទឥឡូវនេះឱកាសល្អរបស់សៀងចាត់ធាសៀងចាត់ធារត់បណ្ដាញជាមួយខ្សែការពារកងគ្នាដួលសៀងចាត់ធាងើបមកទាន់នេះអត់តែអ្នកដាញ់ញាកដាលមើលឃើញថានេះជាកំហុសរបស់ខ្សែការពារក្រុមម៉ាឡេស៊ីអូយកាត់អីចេះកាត់អីចេះមើលដៃឆ្វេងរបស់គាត់ឃើញកំហុសចេញទៅលើទៅលើមកដើមបាល់កាត់លឿងការលឿងដល់ការតវ៉ាមួយនេះការលឿងដល់ការតវ៉ាមួយនេះបាទលេខ21សាហ្វីអាស្វាត់ហ្វ្រីគីកមកខាងក្រុមកម្ពុជាបាទកាត់ក្រហមបាទមុខខៃរីចាម៉ាយើងមកមើលម្ដងទៀតការចែងចែងចែងកលដួលបាទដោយលេខ14គឺកីឡាករ11នេះបាទអូបានមានពេលកន្លះម៉ោងហ្វ្រីគីករបស់កម្ពុជាចូលសម្បើសុតហ្វ្រីគីកអស់ចោលមែនទេមួយក្រុមបន្ទារមកតាក់ទីកលឌីអន្តរស្ទីវិកសឧតស្លាងអូដាយូកឡាមាន11នាក់គេមាន9នាក់អៀនពិសីខ្សែបំរើអុយ19របស់កម្ពុជាបញ្ជូនមកខាងឆ្វេងឲ្យសុកមេងសុកមេងវ៉ៃត្រេចូល
ចាំបាត់ឆ្លាយឆ្លាយទៅម្ដងបាទគាត់មេងលេងពីចង្អាយឆ្ងាយជាងកាលពីមេតសាប់មេតគាត់បាល់ហ្វ្រីគីកទៀតមិនស្មានថាបាល់នេះកោចចូលបាទខ្ញុំគិតថាសក់មេងគឺចាប់បាត់ជួយបាទគប់មេងបាល់មកយ៉ាងលឿនមកឲ្យតូឡាវត់តូឡាបញ្ជូនបន្តទៅខាងក្រោមវត់បាច់ពីចង្អាយ ស្អែកកម្ពុជាប្រកួតទៀតហើយបាទខាន់ស្អែកកម្ពុជាប្រកួតទៀតហើយ ឥឡូវបាល់លេបាត់បាល់អាយយបាល់លេបាត់បាល់ដល់មុខទីអាយបាល់លេសុំមួយចូលសុតពីចង្ងាយបតក់ពីចង្ងាយមួយហើយនឹងអូសទៅសុតមួយទៅពិចារណាទៅឆាយបាទក្រុមយុវជនកម្ពុជាថាបិទយ៉ាងណាយើងសម្រុកមែនក៏ប៉ុន្តែយើងក៏ភ្លេចរឿងបាត់ដែរណាបាញ់មិនអូមាត់បាច់ត្បងបាទបាន មកកតែណាមិនឆ្ងាយក្រុមនឹងពីសៃបញ្ជូនជាបន្តទៀតលុញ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 ឱកាសកម្ពុជាចូលលៀបពេងបាទមកទស្សនារូបភាពផ្សាយជាថ្មីឥឡូវនេះខាងកម្ពុជាសម្រុកទៅទៀតហើយមកឲ្យកីឡាករលេខ16ទៅជាបន្តទៀតពីសៃលើកចូលក្នុងតែ បាទដល់ខ្សែកាពីលីណាវ៉ាបាទយើងមកទស្សនារូបភាពយឺតៗបាទទស្សនារូបភាពយឺតៗសឿតណាវ៉ាបាទអ្នកចាំទីលោតមិនដល់ម៉ាឡេដូទៀតហើយម៉ាឡេដូទៀតហើយបាទយើងមកទស្សនារូបភាពមកសារទៀតបាត់បាំងគ្នាឯងខាងអ្នកចាំទីម៉ាឡេស៊ីសល់មកគ្រាប់ទៀតតាមស្មើហើយបាទតាមស្មើហើយនាទីទៅតែ8